ស្រីអាចធ្វើឲ្យទីក្រុងរុងរឿងស្រីអាចធ្វើឲ្យផ្ទះរុងរឿងស្រីជាពលឺនៅក្នុងផ្ទះជាសេរីសួស្តីក្នុងផ្ទះបើកូនធ្វើល្អនឹងរុងរឿងអញ្ចឹងហើយបានជាញោមញាតធ្លាប់រៀនច្បាប់ស្រីដឹងហើយពាក្យទាំងហ្នឹងនៅក្នុងរឿងច្បាប់ស្រីហ្នឹងក្នុងរឿងវិទូបណ្ឌិតអញ្ចឹងបានថាអស្ចារ្យស្ត្រីអាចធ្វើឲ្យពិភពលោកយើងនេះបានស្ងប់ធ្វើឲ្យពិភពលោកយើងនេះបានសុខចម្រុងចម្រើនបានមិនថាតែប្រុសនោះទេមិនតែប៉ុណ្ណោះទៀតសោតច្បាប់នឹងក៏មាននៅក្នុងសង្គមខ្មែរហៅថាច្បាប់ប្រុសច្បាប់ស្រីនឹងបានគេនិយាយថាសនាបយោងដីស្រីយោងប្រុសប្រុសល្ងងអត់មានចំណេះចេះដឹងខ្ពង់ខ្ពស់ប្រហែលអាអ្នកជាប់ត្រីណាញោមណាហើយដូច្នេះកាលពីបានប្រពន្ធដែលមានកំណត់មិនល្អដាក់ត្រីក្នុងកជើទៅវាចេះតែធ្លុះចេះតែធ្លាយទៅអត់ចេះបិទកជើទេប្តីនឹងរកស៊ីអាម៉េចក៏អត់មានដែរប្តីនឹងប្រឹងកប់តាំងពីព្រលឹមទល់ព្រលប់អាម៉េចបើកំណត់ស្រីនឹងអត់កើតអត់មានទេដល់តែពេលដូរប្រពន្ធជាមួយនាយសំពៅអាប្រពន្ធគេនោះគេមានកំណត់គេចេះចុកកជើនឹងឲ្យចិត្តហើយទៅបានត្រីច្រើនគេចេះចែកឲ្យអ្នកភ្ញៀវនៅជុំវិញផ្ទះគេយកអ្នកភ្ញៀវជុំវិញផ្ទះធ្វើជាញាតិធ្វើជាបងប្អូនคล้ายទៅជាញាតិពេញភូមិទាំងអស់ទីបំផុតធ្វើឲ្យគ្រួសារនេះคล้ายជាសេដ្ឋីមិនត្រឹមតែសេដ្ឋីទេជួយប្តីធ្វើការរហូតដល់ក្នុងវាំងបានទៀតដូចយើងសពថ្ងៃថាឡើងអុកញ៉ាបានទៀតញោមមើលកណ្ដេះប្តីអត់ចេះអីសោះប៉ុន្តែឡើងបានដោយសារគំនិតប្រពន្ធចឹងហើយបុរាណគេថាកតុយត្រីប្រានាងអុកណាកតុយត្រីផ្ទក់មាននាងកែវណាញោមណាកតុយត្រីប្រានាងអុកហ្នឹងមានន័យថាអុកញ៉ាធំធំគឺមានកតុយចាំបត់ចកោតហ្នឹងគឺពួកនាងជំទាវហ្នឹងហើយអែដាមហ្នឹងហើយអែដាមមាននាងជំទាវអ្នកចាំបត់ហើយដល់កតុយត្រីផ្ទក់មាននាងកែវហ្នឹងមានន័យថាដូចជាមនុស្សប្រុសដែលធ្វើជាអាមាត្យធ្វើជាអីហ្នឹងពួកឬពួកអ្នកស្ត្រីហ្នឹងជាអ្នកចាំជួយបត់ចកោតអញ្ចឹងប្តីនិងប្រពន្ធតែងតែមានការជួយគ្នាទើបធ្វើឲ្យគ្រួសាររុងរឿងរីកចម្រើនទៅបានចុះបើស្រីមានកំណត់ល្អហើយប្រុសតួនាទីប្រុសមិនសូវជាសំខាន់ផ្នែកខាងអលង្ការខាងតុបតែងឲ្យសង្ហាលាបសក់ពណ៌ពាក់កវលស្លៀកខោលហែកទេសំខាន់ឲ្យតែមានចំណេះដឹងជ្រៅជ្រះមានការងារពិតប្រាកដគ្រួសារនឹងរុងរឿងហើយបើគេស្រឡាញ់ប្រុសមែនតែនគេមិនមែនមើលអាណាលាបសក់ក្រហមពាក់កបិល2 3ស្លៀកខោលហែកនោះទេគេរើសមើលអាណាដែលចរិតល្អដឹងចាស់ដឹងទុំចេះរកស៊ីចេះធ្វើការឯនោះទេប៉ុន្តែមកពីយើងអត់បានរៀនច្បាប់ប្រុសទៅចាប់ប្លង់ខុសខំលាបសក់ឲ្យក្រហមលាបម្សៅដូចស្រីដាក់ក្រែមស្លៀកខោលហែកគីឡូមានស្រីស្រឡាញ់បានហើយគេថានាងរត់រអ្នកអាខាតលៈរត់របាក់អន្សាបើជំទេរត់រអុកញ៉ាបើទេពធីតារត់រទេវបុត្រទេពធីតារត់ស្ដាច់ជាចែអញ្ចឹងអ្នកដែលនិយមភាពហឺហាដល់លបានគ្នាសុទ្ធអាប្រភេទនងដូចគ្នានឹងឯងឆ្លោះតែគ្នានឹងឯងកាមមិនតាន់មកដីផងឆ្លោះគ្នាបាត់ហើយបើដល់គេអ្នកប្រឹងរកស៊ីត្រឹមត្រូវគេពិនិត្យមើលពីចំណេះដឹងខាងស្រីគេមើលអរិយាខាងប្រុសគេមើលចំណេះដឹងនិងភាពឧស្សាហ៍ព្យាយាមអានឹងបានហើយរូបរាងសបកក្រៅវាមិនជាអីប្រមាណទេគ្មានពីណាកិច្ចផុតពីអានិច្ចំឯណាញោមណាតែយើងចាស់ទៅស្បែកពណ៌សបុលវានឹងដូរពណ៌តាមហ្នឹងហើយបើចេះចិត្តស្រឡាញ់ឯនោះទេដែលវាល្អមែនតើណាញោមអញ្ចឹងបានពពុទ្ធលោកទ្រង់សម្ដែងឲ្យមនុស្សយើងចេះយោគយល់គ្នាអញ្ចឹងបានមានរឿងស្ត្រីនឹងអញ្ចេះគេថាខឹងខុសខឹងខាតខឹងខូចនៅជាមួយម្នាក់ឯងនៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតិមិត្តឲ្យប្រយ័ត្នពាក្យសម្ដីពាក្យសម្ដីនឹងសំខាន់ហើយនឹងការឆេវឆាវខឹងខុសខឹងខាតខឹងខូចខឹងមួយផ្លែតខូចការគេនិយាយពីការពិចារណាសិនអានឹងទើបមិនតាន់យឺតពេលទេពេលនោះឯងមានប្តីប្រពន្ធ2នាក់ទៅរកស៊ីឲ្យប្រពន្ធចាំផ្ទះប្រពន្ធនៅចាំផ្ទះអានឹងរឿងរបស់ចិនប្តីទៅបាត់ទៅមកពីរកស៊ីវិញចូលរកទិញអីដាក់ផ្ទះស្រាប់តែឃើញថោផ្កាមួយស្អាតគេសរសេរអក្សរដាក់នឹងថោហ្នឹងថាបើសិនជាយើងខឹងអីអត់ធ្មត់សិនទៅក៏មិនតាន់យឺតពេលដែរកុំអាលគិតកុំអាលសម្រេចចិត្តអីទាំងខឹងថាអញ្ចឹងណានឹងថោហ្នឹងស្រាប់តែដល់ពេលតថ្លៃទិញទៅវាថ្លៃពេកអត់ហ៊ានទិញក៏មកផ្ទះមកដល់ផ្ទះឃើញស្បែកជើងនៅផ្ទះពីរគូប្រុសមួយគូស្រីមួយគូចូលមកក្នុងផ្ទះឃើញខោអាវប្រុសនៅនឹងទៀតអើទៅលើក្រែដេកឃើញខ្នើយឃើញខោអាវប្រុសនៅលើក្រែនឹងទៀតខាងណាស់ប្រពន្ធអញមកតែក្បត់ទាញក្បិតមករកកាប់ហ្មងមករកកាប់ពឹបប្រពន្ធឯនោះឃើញតែប្តីមកខំអមកសាពះជំរាបសួរប្តីទាញក្បិតខ្វោករកកាប់ប្តីរកកាប់ប្រពន្ធប្រពន្ធថាបងឯងមានរឿងអីប្តីនឹងនឹកឃើញថាអាពាក្យគេទៅសេនឹងធោមិញថា បើខឹងអីឲ្យទ្រាំបន្តិចសិនទៅក៏មិនទាន់យឺតពេលដែរកុំអាគិតទាំងខឹងកុំអាសម្រេចចិត្តទាំងខឹងអញ្ចឹងទ្រាំបន្តិចសិនណាកុំអាកាប់សួរសិនយើងប្រុងកាប់នាងហេតុអីបានយើងមិននៅនាងហ៊ានយកប្រុសយកអីមកដេកអីមានស្បែកជើងមានខោអាវបាននាងនងប្រាប់ថាខ្ញុំស្រឡាញ់ប្តីណាស់ពេលប្តីទៅបាត់ខ្ញុំចាត់ទុកថាប្តីនៅជាមួយខ្ញុំខ្ញុំដាក់ស្បែកជើងឲ្យញាតគេអ្នកស្រុកមើលថាប្តីនៅនឹងអត់ទៅណាចោលខ្ញុំទេអញ្ចឹងពួកខ្មាំងពួកចោលវាអត់ហ៊ានមកបៀតបៀនដោយសារវាយល់ថាប្តីនៅនឹងឃើញខោអាវឃើញស្បែកជើងហើយខ្ញុំដាក់ខោអាវលើគ្រែកន្លែងខ្ញុំដេកទាំងខោអាវបោះមានជារបស់នរណាទេគឺជារបស់បងឯងតាស្បែកជើងបងឯងខោអាវបងឯងតាខ្ញុំចាត់ទុកថាបងឯងនៅជាមួយខ្ញុំជានិច្ចម៉ែទុកឪពុកដាក់មកខ្ញុំមិនលះបង់ទេទោះបីប្តីទៅជាឆ្កែជាឆ្មាក៏នៅតែប្តីខ្ញុំខ្ញុំស្រឡាញ់ពេញចិត្តបានប្តីនឹងទម្លាក់កបាត់ព្រុសបើអញកុំតែបានឃើញអាពាក្យនឹងថោនោះដាច់កបាត់លាប្រពន្ធវឹងអញទៅទិញថោនឹងឲ្យតលបានទៅទិញថោនឹងយកមកទុកលើផ្ទះហ្មងដោយសារពាក្យអប់រំហ្នឹងយើងចេះស្រឡាញ់គ្នាពរជ័យសពបែបយ៉ាងដែលឲ្យអំបញ្ញមិញខាងដើមទាំងអស់តើមនុស្សយើងបានសុខដោយសារពរជ័យសុខពិតប្រាកដដោយសារពរជ័យឬការប្រព្រឹត្តដោយសារការប្រព្រឹត្តទេជាលីនិងក្រស្នាការអ្នកឲ្យពរមិនមែនត្រឹមតែប្រសងអាចារ្យប៉ុណ្ណេះទេប្រអិនមកទៀតប្រព្រំមកទៀតមកឲ្យពរទីបំផុតជាលីនិងកស្នាបែកគ្នាវិញដោយសារអីដោយសារការប្រព្រឹត្តមិនអនុវត្តទៅតាមទូនីតិប្តីប្រពន្ធឲ្យពរអាម៉េចក៏ទៅមិនឈ្នះដែរអញ្ចឹងប្តីប្រពន្ធនៅជាមួយគ្នាដូចគេដឹកកែវដាក់ល្អីទៅបើមិនមានតំណប់ទេកែវនឹងទៅកិច្ចគ្នាប្រើប្រើបែកអស់បើអញ្ចឹងតើគេដាក់តំណប់ហើយតំណប់វានឹងគឺស្អីគឺធរតលខាងប្រពន្ធមានធរតំណប់ប្តីខាងប្តីមានធរតំណប់ប្រពន្ធបើមិនមានធរតំណប់ទេនៅជាមួយគ្នាទៅកិច្ចគ្នាប្រាវប្រាវអីចែអញ្ចឹងបានប្តីប្រពន្ធពីរនាក់ស្រឡាញ់គ្នាណាស់ចូលមកថ្វាយអង្គមប្រពុតថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គស្រឡាញ់គ្នាមិនចង់ឲ្យបែកគ្នាទេព្រះអង្គតើធ្វើម៉េចទៅឲ្យបានជាប្តីប្រពន្ធរាល់រាល់ជាតិបានប្រពុតប្រាប់ថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាធ្វើអ្វីអ្វីឲ្យព្រមគ្នាបើប្តីមានសទ្ធាជួយដឹកនាំប្រពន្ធឲ្យមានសទ្ធាបើប្តីធ្វើសិលដឹកនាំប្រពន្ធឲ្យមានសិលបើប្តីធ្វើចាគៈដឹកនាំប្រពន្ធឲ្យមានចាគៈបើប្តីមានបញ្ញាដឹកនាំប្រពន្ធឲ្យមានបញ្ញាឬក៏បើប្រពន្ធអ្នកមានសទ្ធាសីលៈចាគៈបញ្ញាដឹកនាំប្តីវិញបើធ្វើអ្វីឯកភាពព្រមគ្នាមិនចេះបែកគ្នាទេមនុស្សយើងដែលជួបគ្នាមកពីអតីតជាតិពីជាតិមុនមកយើងធ្លាប់ជួយគ្នាធ្វើល្អជាមួយគ្នាបានជាតិនឹងនាំឲ្យមកជួបគ្នានឹងនោះមនុស្សមនករាប់លានអ្នកគេមិនព្រមយកមកយកយើងមកពីគូរបស់យើងពីអតីតមកមនុស្សរាប់លានអ្នកគេមិនស្រឡាញ់មកស្រឡាញ់យើងអាហ្នឹងវាចឹងណាជួនកាលយើងមើលអញ្ចឹងដែរយើងមើលទៅគេរាប់រយអ្នកមិនស្រឡាញ់មកស្រឡាញ់តែម្នាក់ហ្នឹងមកពីម្នាក់ហ្នឹងធ្លាប់មានទំនាក់ទំនងជាមួយយើងពីជាតិមុនមកធ្លាប់ជួយយើងជាប្តីជាប្រពន្ធយើងតួយ៉ាងដោយប្រពុតទៅធ្លាប់ជាប្តីប្រពន្ធរាល់គ្នាមករាប់លានជាតិមកហើយបានជាឃើញគ្នាមាននិស័យអញ្ចឹងបើធ្វើល្អជាមួយគ្នាទៅមនុស្សមិនចេះបែកគ្នាទេបើគ្មានធម៌ជាមួយគ្នាទេនឹងបែកគ្នាហើយយើងមើលនន្តយាអបាសកប្តីប្រពន្ធប្តីអ្នកធ្វើបុណ្យប្រពន្ធមុខមិនដែលរីកទេញោមមុនលោកមកឆាន់ក៏មិនរីកភ្ញៀវខាងប្តីក៏ប្រពន្ធនឹងមុខមិនរីកជាមួយម្ល៉េះហើយមិនជ្រះថ្លាជាមួយភ្ញៀវមិនរីករាយជាមួយភ្ញៀវជាមួយមិត្តភ័ក្តិខាងប្តីម្ល៉េះហើយបែកគ្នាប្តីសពថ្ងៃទៅនៅឋានសួគ៌ទៅហើយប្រពន្ធទៅនៅនរកបាត់ទៅប្តីនឹងទៅមានប្រពន្ធផ្សេងទៀតដែលមានចិត្តដូចគ្នាសំបីតែមគ្គមាននប់កើតជាប្រអិនប្រពន្ធធ្វើបុណ្យជាមួយទាំង3ទៅកើតជាមួយប្រពន្ធមួយមិនធ្វើជាមួយទៅកើតកុកញីតែម្នាក់ឯងដែរឃើញបែកគ្នាដែរចឹងហើយបានពពោធិសត្វក្តីវិសាខាអនាថបណ្ឌកសិទ្ធិដែលបានជួបប្រពន្ធល្អល្អនេះមិនមែនតែជាតិនឹងទេជួបតាំងពីអតីតជាតិមកគេធ្វើល្អជាមួយគ្នាបានកម្មនាំឲ្យជួបគ្នារាល់រាល់ជាតិហ្នឹងបានព្រះអង្គសម្ដែងពីតួនាទីប្តីប្រពន្ធបើចង់នៅជាមួយគ្នាក្នុងផ្ទះហ្នឹងឲ្យបានសុខជាមួយគ្នាតតែអនុវត្តតាមតួនាទី